សួស្តីបាទអ្នកទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានដំណើរកម្សាន្តមួយទៀតហើយបាទគឺចាក់ចេញពីរាជធានីភ្នំពេញបាទធ្វើដំណើរមកកាន់ប្រទេសចិនបាទចាស់ស្ដែងគឺខ្ញុំធ្វើដំណើរមកនេះគឺលើកនេះគឺមានតែពីរទីក្រុងទេបាទទី1គឺទីក្រុងសៀងហៃបាទនិងទី2គឺទីក្រុងហាងជើបាទដូច្នេះហើយចង់ដឹងថាសៀងហៃហើយនិងហាងជើសស្អាតប៉ុណ្ណាបាទសូមជួយមកទស្សនាជាមួយនឹងវីដេអូរបស់ខ្ញុំទាំងអស់គ្នាសូមខ្ញុំនិយាយថាឥឡូវនេះខ្ញុំបានធ្វើដំណើរមកដល់អាកាសយានដ្ឋានរាជពូដងបាទនៅក្នុងទីក្រុងសៀងហៃរួចហើយអញ្ចឹងបន្តមកទៀតគឺយើងនឹងធ្វើដំណើរចាក់ចេញពីអាកាសយានដ្ឋានរាជពូដងបាទទៅកាន់អាហារពេលព្រឹកណាអញ្ចឹងបន្ទាប់ពីអាហារពេលព្រឹកហើយយើងធ្វើដំណើរបន្តទៅកាន់ហាងជើតែម្ដងអូខេបាទសូមជួយមកអ្នកនរគ្នា let's go បន្ទាប់ពីជិះឡានប្រហែលជា1ម៉ោងជាងបាទយើងបានធ្វើដំណើរមកដល់កន្លែងមួយហៅ rest stop បាទកន្លែងដែលជប់សម្រាកហ្នឹងបាទកន្លែងហ្នឹងគឺមានលក់របស់របរបន្ទប់ទឹកអីផ្សេងៗជាដើមច្រើនណាស់បាទហើយចូលមកកន្លែងនេះយើងអាចទិញរបស់របរទិញនំទិញរបស់ញ៉ាំអីផ្សេងជាដើមណាច្រើនណាគេជាលក្ខណៈ local product របស់ប្រទេសចិនតែម្ដងបាទអូខេបាទអស់រយៈពេលប្រហែលជាខ្ទង់1ម៉ោងបាទ30នាទីបាទចេញពីសៀងហៃបាទឥឡូវនេះចុងក្រោយយើងធ្វើដំណើរមកដល់ភូមិស៊ីថាំងបាទគឺជាភូមិបុរាណរបស់ចិនមួយដែរបាទអញ្ចឹងសូមជួយមកទស្សនាជាមួយខ្ញុំបើផ្អែកតាមសំណង់ស្ថាបត្យកម្មនិងអាគារមិញដែលយើងទាំងអស់គ្នាទៅបានទៅទស្សនាហ្នឹងបង្ហាញឲ្យឃើញថានេះគឺជារចនាបថបាទកសាងឡើងក្នុងសម័យរាជវង្សចុងក្រោយជាងគេអស់បាទរបស់ប្រទេសចិនបាទនោះគឺរាជវង្សឈិងបាទអញ្ចឹងបើសិនបើយើងនិយាយទៅភូមិបាទស៊ីថាំងហ្នឹងគេហៅថា Ancient Town ឬក៏ Old Town ប៉ុន្តែអាយុកាលរបស់វាជាង200ឆ្នាំបាទពីព្រោះយើងផ្អែកទៅលើស្ថាបត្យកម្មបាទក៏ដូចជាសំណង់ដែលនៅពីខាងក្រៅហ្នឹងណាគឺរចនាបថបែបលក្ខណៈរាជវង្សឈិងបាទអូខេបាទយើងធ្វើដំណើរមកដល់បឹងស៊ីហ៊ូហើយបាទដូច្នេះគឺយើងបន្តដំណើរទៅជិះទូកលេងសួស្តីបាទអ្នកទាំងអស់គ្នាថ្ងៃនេះគឺយើងបានធ្វើដំណើរមកដល់ទីតាំងថ្មីមួយទៀតហើយគឺតំបន់កំសាន្តរបស់យើងហៅថាបឹងស៊ីហ៊ូបឹងស៊ីហ៊ូគឺជាបឹងមួយដ៏មានវ័យចំណាស់ដែរបាទដែលស្ថិតនៅក្នុងតំបន់ជាងណានបាទនៅក្នុងទីក្រុងហាងជើបាទនៃប្រទេសចិនដូច្នេះហើយដើម្បីឲ្យថាបឹងនេះមិនបាទសូមជួយមកទស្សនាជួយខ្ញុំបាទទាំងអស់គ្នាគេបាទឥឡូវនេះគឺយើងកំពុងតែធ្វើដំណើរជិះទូកបាទប្រហែលជា45នាទីបាននៅលើផ្ទៃបឹងស៊ីហ៊ូបាទនៃទីក្រុងហាងជើបាទប្រទេសចិនបឹងស៊ីហ៊ូគឺជាបឹងមួយដែលមានផ្ទៃប្រហែលជាខ្ទង់6.3 គីឡូម៉ែត្រការ៉េប៉ុណ្្នឹងឯងអត់ធំពេកទេបណ្ដោយរបស់វាគឺមានប្រវែង3គីឡូ2ហើយនិងទទឹងរបស់វាគឺមាន2គីឡូ8បាទអញ្ចឹងផ្ទៃបឹងហ្នឹងគឺធំគ្រាន់បើដែរបើសិនយើងធៀបទៅហើយបឹងនេះតាមពិតទៅការជាលក្ខណៈបឹងធម្មជាតិទឹកដែលបានមកគឺបានមកពីទន្លេទេបាទហើយទឹកមួយចំនួនដែលហូរចុះមកពីលើភ្នំបាទបង្កើតបានជាផ្ទៃបឹងដ៏ស្រស់ស្អាតលក្ខណៈធម្មជាតិហើយតាមពិតទៅមានប្រវត្តិយូរលង់ណាស់មកហើយដែរតាំងពីឆ្នាំ618រហូតដល់ឆ្នាំ900បាទ9នៅក្នុងសម័យរាជវង្សខាងហ្នឹងគឺមានការតាក់ទាញលក្ខណៈទេសចរឬក៏លក្ខណៈតែងកំណាព្យភូគំនូឯនៅកន្លែងហ្នឹងគឺច្រើនមែនទែនតែដោយឡែកបន្ទាប់ពីសម័យរាជវង្សខាងមកដល់រដ្ឋសម័យរាជវង្សសុងក៏បានយកបាទទីតាំងហ្នឹងคล้ายទៅជាទីតាំងរាជធានីរបស់បាទនគររបស់ប្រទេសតែម្ដងបាទអញ្ចឹងកន្លែងហ្នឹងក៏ធ្លាប់តែជាបាទរាជធានីរបស់សម័យរាជវង្សសុងដែរអូខេយើង try នំដុតវ៉ាវនំដុតចិន Rồi, phải ở đây đó.
Ok, số đây là nó này lớn đi nhưng mà cặp phong là miền Bắc miền Hàn chớ mà bàn tay khó thaนี่คือจีเลียขนาดมอตัวสตาร์ฮาร์ดซิตี้วิวบ้านในมอเตอร์เลย์ฮันเจอร์เต็มดอกบักชุดเหมือนเดิมบ้าtất cả lạiอรุณสุดใจมาในรอบนี้ว่าบรรทอปีอ๋อระยะเป็นไปเจีย30 นาทีได้ยังมันจะเช่นแบบปีสันทากี้ว่าไอ้เรื่องนี้คือบ้านทุ่มน้ำมันดอกไหลมวยหาทาวิธีชิงเหอฟังvà chính hợp phăng street này cứ chưa bị thay mùi là kho sang tam đại thì ra chợ bọt và bộ rán bọt chân đấy thì cái này cứ lụa và chỉ lạc nã shopping những cái lạc nã shopping tam lạc nã local thì nó nằm bòn liền và chân miền bò môi chủng luôn hay còn hồ cả ha rồi nông nê môi chủng luôn là cái thơ chỉ lạc nã local lắm và đã lụa được cái này đang tạm đòn và chân trong đơn tha chính hợp phăng street nó cứ bài ná và thơ là chúng mình đang bạn học thì ok let's goนี่โอเคยังเคยหาเนี่ยลูกนมแบบชั้นแต่cái thờiชั้นแบบtrong สมัยมุนnày và đối trên trong สมัยมุนcái miền ray cái miền ấy và kêu rình ray mà như từ đầm bón đấy cứ chia đầm bón chiang nán và chiang nán tông ú và chiang nán cứ đầm bón là ở lớp bấy và được trong สมัยchân bộ rán đấy và chân cái này nó cứ xóa xa và tiếng mình núp và tiếng tê sập hiệp và đối với này hai bạn chia đầm bón chiang nán cứ chia đầm bón là bay bỏ tê chân mà ok và tỉnh đi hả lụa cái miếng đạp lụa đâu ok tới đi là all tên là trình hợp phang street là all tên cái đi cuộc so cuộc khiêu và được hàng lứa và This one is called Trấn Hoàng Miếu. Ok và số xe là ở đây bạn những bạn của miền Bắc miền này thì trong xuyên hay mà cái này theo Trấn Hoàng Miếu và cứ play Trấn Hoàng Miếu và cứ play mùi đỏ chá và play mùi là nhạc nam bài bộ đàn chớt và được tí ok chắc chắn đang thay Trấn Hoàng Miếu thì em bách ba thơm này mùi trong đó thì bạn chơi
Anh ơi trai với là nên sập tu. Số sấy nhà ở này bà mình to pi dương tua sna bà chỉnh hoàng miêu rồi hơi cái dương phơm nào một cán bà đập bẩn bà tay gọi tha cầm thì bây giờ cái này play mình tích cái dương chi tuốt lên nơi tuần lễ sáng hay bà đầm bay tua sna bà nơi tập tập hiệp bà đập bẩn cho mùi đằng thì công trang đằng thì công thay bà này thì công sẽ hay bà. Okay, we go to the cruise now. We're gonna move upstairs. Wow, ok, bà dương khu đầm nà màu trên cruise mà nơi Shanghai. Nơi Shanghai như việc tăng mùi này như hai cheese tung lên sàn đó song sàn đấy. Và thì tôi những mưa khơi nhà song hàng trang thực tế và bóng hai những bi tất tập hiệp bạn này thì cũng Shanghai sẽ máy chắc. Và cứ nơi thằng khơi trong đầm đó. Và bạn thấy Shanghai cái chủng loại mấy cái nơi mà hàng tiếp và đây mình là kia cua và chỉ ra. Và chân cái lại chân cứ rọt bà chắc bà cái hàng hàng và chân sớm mai là thì cung bà. Chân. Cái đi bà tôi làm một căn Disneyland và nơi cái con Shanghai bà hay cho room bà lên cho mỗi năm khai rạch và ok thì em mua là mấy đá ok wow.
check the seat belt. So please fasten the seat belt. ស្ដីបានអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំបានធ្វើដំណើរមកដល់ទីតាំងមួយទៀតហើយបន្ទាប់ពីយើងធ្វើដំណើរទៅទស្សនានៅ Starbucks កាហ្វេដ៏ធំមួយនៅក្នុង Shanghai បាទឥឡូវនេះគឺខ្ញុំបានធ្វើដំណើរមកដល់កន្លែងមួយទៀតហើយគឺ Nanjing Road បាទ Nanjing Road នេះគឺជាវិថី shopping center មួយដ៏ធំនៅក្នុងទីក្រុង Shanghai ដែរបាទអញ្ចឹងប្រសិនបើអស់លោកស្រីបានធ្វើដំណើរមកដល់បាទទីក្រុង Shanghai ហើយកុំភ្លេចបាទមក Nanjing Road ហ្នឹងទៅហើយចង់ shopping បាទនៅ brand ល្បីៗជាច្រើនបាទមានដូចជាបាទ LV មានដូចជា Chanel Dior បាទហើយបណ្ដា luxury brand ដទៃទៀតបាទមានដាក់លក់នៅទីនេះជាច្រើនតែម្ដងបាទហើយចំពោះខ្ញុំមកដល់នេះគឺខ្ញុំចង់សាកកាហ្វេបាទរបស់ចិនមួយដែល brand local brand របស់ចិនណាបាទគឺ Luckin Cafe បាទអញ្ចឹងខ្ញុំធ្វើដំណើរចូលដល់កន្លែង Luckin Cafe ហ្នឹងរកកាហ្វេមួយកែវសិនដែរស្ដីបានអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំបានធ្វើដំណើរមកដល់កន្លែងមួយទៀតហើយនោះគឺតុងហ្វាំងមីជូបាទតុងហ្វាំងមីជូគឺជាអគារអាំងតែនបាទទូរទស្សន៍បាទនៅទីក្រុងសៀងហៃបាទនេះជាក់ស្ដែងនៅខាងក្រោយខ្នងរបស់ខ្ញុំបាទអញ្ចឹងសូមជើញមកទស្សនានិងធ្វើដំណើរឡើងជាមួយខ្ញុំទាំងអស់គ្នាបាទ大家先稍等，我们这个电梯是双层电梯，等他们到。The Hubei of Huangpu River will be right in front of you. Okay, have a good day, thank you. 大家稍等一下，这个电梯是上下两层双层的，等他们先到2、6、3我们再到。我们到了。សួស្ដីបាទអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំបានកំពុងតែនៅលើអគារបាទតុងហ្វាំងមីជូបាទអញ្ចឹងយើងមើលរឿងក្រុមទាំងអស់គ្នាបាទយើងឃើញថាអគារនេះខ្ពស់មែនតើបាទណាអូខេមើលចុះទៅក្រុមនេះយើងឃើញបាទទិដ្ឋភាពវិទ្យាភាពដ៏ស្រស់ស្អាតបាទរបស់ទីក្រុងសាំងហៃប៉ុន្តែអ្វីដែលគួរបាត់សង្កល់បាទសូមមើលចុះទៅក្រុមទាំងអស់គ្នាបាទវ៉ាវខ្ញុំលើកចុះហើយនៅក្រុមយើងមើលឃើញខ្ពស់មែនតើបាទអូខេ Yes very nice តែម្ដងបាទ玻璃又开了。នេះគឺជាសារមន្ទីរបាទក្រុមហ៊ុនបាទនៅជាន់ Zero Meter បាទនៃអគារតុងហ្វាំងមីជូThis one like a school bus, but not a school bus. This is the public transportation. Hi. Từ nãy à? Dương đó nó khơi được thật sợ hai em mà ra khơi cụ. Thật bê đó. Okay បាទធ្វើដំណើរត្រឡប់ទៅផ្ទះវិញហើយ We're gonna go home now from Shanghai អូខេបាទសួស្តីអ្នកនរគ្នាបាទអស់រយៈពេល5ថ្ងៃដែលមកលេងនៅស្រុកចិនបាទឥឡូវគឺយើងនឹងធ្វើដំណើរត្រឡប់ទៅផ្ទះវិញហើយអូខេ Goodbye Shanghai China